គឺយុទ្ធនាការអនាម័យបរិស្ថានក្នុងប្រធានបទដដែលទេ គឺសៀមរាបផ្ទះខ្ញុំ នៃធំសៀមរាបផ្ទះខ្ញុំនេះ ដោយសារមិញលោកជួយនៅលើដី នឹងសាលារៀនយើងស្អាត សហគមន៍យើងស្អាត ភូមិយើងស្អាត អាចថាជាធនធានមួយផ្នែកដើម្បីធ្វើឲ្យយើងមានការអភិវឌ្ឍទៅមុខបានលឿន។ អញ្ចឹងតាកតងទៅនឹងការងារនេះ ខ្ញុំសូមអនុញ្ញាតខ្លីជម្រាបជូនដល់ចង្អុលបង្ហាញថាជាកតបកិច្ចអីខ្លះ ហើយយើងត្រូវធ្វើអីខ្លះ ក្នុងនោះដាក់ឲ្យអនុវត្តក្រមបរិស្ថាននិងទុនធានធម្មជាតិ ក្នុងនោះក្រមនឹងក៏ចង្អុលបង្ហាញអំពីការគ្រប់គ្រងសំណល់នឹងផងដែរ។ លើកពីនេះទៅទៀត យើងក៏មានគោលនយោបាយស្ដីពីការគ្រប់គ្រងសំណាំសំណល់និងទីជុំជន 2020 2030 រយៈពេល 10 ឆ្នាំដែរ ដែលក្នុងនឹងគ្រូឧទេសបន្តិចទៀតនេះនឹងមានបទបង្ហាញ។ អញ្ចឹងកន្លែងហ្នឹងគេចង់បញ្ជាក់ថា យើងអ្នកបង្កើតសម្រាម យើងត្រូវទទួលខុសត្រូវចំពោះសម្រាមខ្លួនយើង ដោយត្រូវប្រមូលវិចខ្ចប់អធានៈនៅតាមបន្លាយ ស្ទឹង បឹង លូ លាក់លាក់។ អញ្ចឹងកន្លែងនេះសុទ្ធតែមានកតិយុត្តចកលបង្ហាញទាំងអស់ ប៉ុន្តែជារួមចង់ឲ្យបងប្អូនទាំងអស់បានជ្រាបថា ទុកដាក់ឲ្យបានត្រឹមត្រូវ មិនត្រូវដុត មិនត្រូវបោះចោលនៅទីតាំងណាដែលមិនបានអនុញ្ញាតដោយអាជ្ញាធរមានសមត្ថកិច្ច។ អញ្ចឹងកន្លែងនេះខ្ញុំមានខ្លីតែប៉ុណ្ណេះ ចែករំលែកជូនដល់បងប្អូន ហើយសង្ឃឹមថាសាលាវិទ្យាល័យសម្ដេចឪយើងនឹងរៀបចំឲ្យគ្រប់តាមសូចនាករ ដើម្បីដាក់ប្រឡងប្រជែងជាសាលាមេត្រីភាពបរិស្ថាន ហើយនឹងសង្ឃឹមយ៉ាងមុតមមថាយើងនឹងទទួលបានជ័យលាភីនៅថ្ងៃខាងមុខ ពីព្រោះយើងមានហេដ្ឋារចនាសម្ព័ន្ធ យើងមានសួនច្បារ យើងមានអឺការរៀបចំនេះគឺល្អណាស់ទៅហើយ ប៉ុន្តែធ្វើយ៉ាងណាយើងកសាងឯកសារឲ្យបានគ្រប់គ្រាន់ទៅតាមសូចនាករដែលក្រសួងបរិស្ថានបានតម្រូវ។ អញ្ចឹងសង្ឃឹមថាយើងនឹងបានលទ្ធផលល្អនៅថ្ងៃខាងមុខ។ បាទ សូមគោរពអរគុណ។ បាទ។